បាទសួស្តីប្រិយមិត្តដែលតាមតែនិយមគាំទ្រ Channel អ្នករៀនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការអានសៀវភៅមួយដែលមានចំណងជើងថា SU Money ស្រីភាពហិរញ្ញវត្ថុដែលនិពន្ធដោយលោកដុនឡុកប្រែសម្រួលដោយលោកយ៉ែមវ៉ាន់សម្រួលអត្ថបទដោយប្រាជ្ញវិជ័យភៅ SU Money នឹងគេនិយាយពីអីបងប្អូនបន្តិចឆ្ងល់ SU នោះមានន័យថាម៉េចអញ្ចឹងកុំឲ្យខាត់ពេល U យើងចូលទៅអានទាំងអស់គ្នាតែថ្ងៃមុននោះខ្ញុំបានផុសភ័ក្រមួយដែលនិយាយពីសេចក្តីផ្ដើមហើយអញ្ចឹងបងប្អូនអាចចូលទៅស្ដាប់ភ័ក្រមួយបានអញ្ចឹងបើផាត់ពេលយូរយើងចូលសាច់រឿងតែម្ដងផ្នែកទី1របៀបរស់នៅមាន SU Money មេរៀនទី1តើ SU Money គឺជាអ្វី SU Money ជាចំនួនលំងគ្រប់គ្រាន់គឺនៅពេលដែលអ្នកទៅដល់ចំណុច1នៅពេលដែលអ្នកមិនចាំបាច់និយាយយកចិត្តនរណាម្នាក់ដែលអ្នករកលុយបានល្មមដែលអ្នកអាចស្ដីបន្ទោសនរណាម្នាក់នៅកន្លែងណាមួយរួមទាំងចវាយនាយរបស់អ្នកផងដែរដោយមិនខ្វល់ពីលទ្ធផល SU Money មានន័យខុសគ្នាទៅតាមមនុស្សខុសៗគ្នាវាគឺជាន័យប្រៀបធៀបសម្រាប់ពាក្យសេរីភាពសេរីភាពការប្រួយបារម្ភពីរឿងហេរញ្ញវត្ថុដែលអ្នកកំពុងមានទេសេរីភាពពីអារម្មណ៍តានតឹងនិងជំពាក់បំណុលគេមានសេរីភាពពីការធ្វើការរៀងរាល់ថ្ងៃនៅពេលដែលអ្នកមាន SU Money អ្នកមានសេរីភាពពេញលេញក្នុងការរស់នៅក្នុងជីវិតអ្នកចង់រស់នៅនិងធ្វើអ្វីដែលអ្នកតែងតែចង់ធ្វើ SU Money ធ្វើឲ្យអ្នកមានសេរីភាពក្នុងការជ្រើសរើសថាតើអ្នកចំណាយពេលវេលាដ៏មានតម្លៃជាមួយគ្រួសារនិងមិត្តភ័ក្តិនៅពេលណានឹងតើញុកញាប់ប៉ុណ្ណាវាមានន័យថាអ្នកអាចទិញអ្វីៗក៏បានដោយមិនចាំបាច់មើលទៅតម្លៃអ្នកអាចបរិច្ចាគប្រាក់សន្សំប្រាក់របស់អ្នកសម្រាប់ជំនួយសប្បុរសធម៌ប្រសិនបើអ្នកចង់ហុចលុយ100ដុល្លារឲ្យមនុស្សទុរគតដើរនៅលើផ្លូវអ្នកអាចធ្វើបានដោយមិនព្រួយបារម្ភពីរឿងលុយកាក់នៅពេលអ្នកមាន SU Money អ្នកអាចទិញផ្ទះលំហែកាយនៅលើភ្នំនៅលើឆ្នេរសមុទ្រអ្នកអាចជួសជុលផ្ទះរបស់អ្នកនិងតុបតែងវាឲ្យកាន់តែប្រសើរអ្នកអាចបើករថយន្តក្នុងក្តីស្រមៃដែលអ្នកតែងតែចង់បានអ្នកអាចទិញផ្ទះដែលអ្នកតែងតែស្រមៃចង់រស់នៅលែងព្រួយបារម្ភពីរឿងលុយកាក់ដល់ថ្នាក់ដឹកមនុស្សនៅពេលអ្នកបង្កើត SU Money របស់ខ្លួនបានសម្រេចអ្នកមិនដែលត្រូវព្រួយបារម្ភពីអនាគតគ្រួសាររបស់អ្នកម្ដងទៀតទេអ្នកអាចផ្ដល់ឲ្យកូនកូនរបស់អ្នកឬចៅចៅរបស់អ្នកនៅអ្វីដែលពួកគេចង់បានមិនមានម៉ោងរោចាំដាស់អ្នកនៅពេលព្រឹកអ្នកអាចភ្ញាក់ឡើងនៅពេលណាក៏បានទៅតាមដែលអ្នកចង់និងធ្វើអ្វីក៏ដោយតាមដែលអ្នកចង់ធ្វើលើអ្នកអាចកំណត់ថាគ្មានអ្វីត្រូវធ្វើលើបញ្ជីការងារដែលត្រូវធ្វើអ្នកអាចទៅជិះស្គីវាយគុនគូលដើរលេងកំសាន្តជិះស្គីលើទឹកជីកង់មិនថាអ្វីក៏ដោយឲ្យតែអ្នកមានអារម្មណ៍ដែលចូលចិត្ត SU Money មានន័យថាអ្នកអាចដើរលេងជុំវិញពិភពលោករៀនពីពិភពថ្មីនិងជួបមនុស្សគួរឲ្យចាប់អារម្មណ៍ប្រសិនបើអ្នកចង់ជិះយន្តហោះទៅនៅថ្ងៃស្អែកហើយចំណាយពេលមួយខែដើរលេងនៅកន្លែងកំសាន្តក្នុងរដ្ឋ Hawaii អ្នកក៏អាចធ្វើបានហើយនៅពេលដែលអ្នកធ្វើដំណើរអ្នកអាចជិះយន្តហោះលំដាប់ថ្លៃថ្លៃបានឬប្រសិនបើអ្នកចូលចិត្តខ្ញុំនៅពេលដែលអ្នកបង្កើត SU Money របស់អ្នកបានអ្នកអាចលះបង់ជីវិតរបស់អ្នកដើម្បីជួយឲ្យអ្នកដទៃបង្កើត SU Money របស់ពួកគេដូចគ្នាដែរអ្នកអាចណែនាំអ្នកដទៃ
និងស្វែងរកអ្វីនិងវិធីធ្វើឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញអ្នកអាចជ្រើសរើសការងាររបស់អ្នកដោយផ្អែកទៅលើអ្វីដែលអ្នកចូលចិត្តនិងអ្វីដែលមានប្រយោជន៍ដល់ជីវិតរបស់អ្នកដទៃពិតប្រាកដមិនមែនផ្អែកលើថាវាចំណាយប៉ុន្មាននោះទេតែ Humanity អាចឲ្យអ្នកជ្រើសរើសអ្នកបោះសម្អាតផ្ទះឈប់បោះសម្អាតផ្ទះដោយខ្លួនឯងដូច្នេះអ្នកអាចផ្ដោតលើទេពកោសលដែលអ្នកអាចផលិតនិងបំពេញក្តីស្រមៃរបស់ខ្លួនអ្នកអាចជ្រើសរើសចុងភៅផ្ទាល់ខ្លួនប្រសិនបើអ្នកមិនចូលចិត្តធ្វើម្ហូបអ្នកអាចសរសេរសៀវភៅដែលអ្នកតែងតែចង់សរសេរអ្នកអាចផលិតបទចម្រៀងដែលអ្នកតែងតែចង់ផលិតចុងក្រោយជីវិតគឺជារឿងអស្ចារ្យមែនទែននៅពេលដែលអ្នកមាន Humanity របស់ខ្លួនសម្រាប់មនុស្សខ្លះវាអាចមានចំនួនរាប់លានដុល្លារប៉ុន្តែសម្រាប់អ្នកខ្លះទៀតវាមិនអាចច្រើនដល់ថ្នាក់នោះទេយ៉ាងណាក៏ដោយអ្នកជាអ្នកកំណត់វាអ្នកអាចឲ្យអ្នកដទៃបានដោយងាយនិងដោយរីករាយហើយអ្នកនៅតែមានលុយសល់យ៉ាងច្រើនរាប់មិនអស់ដដែលអ្នកអាចរស់នៅក្នុងជីវិតដែលអ្នកចង់រស់នៅជាយ៉ាងណាក៏ដោយអាស្រ័យលើភាពអាចទៅរួចរបស់អ្នកមិនមែនដែនកំណត់ឡើយហើយអ្វីបានជាអេសយូមនីសំខាន់ខ្លាំងម្ល៉េះបាទនិយាយឲ្យស្រួលស្ដាប់ប្រសិនបើមិនបានបង្កើតអេសយូមនីរបស់ខ្លួនទេអ្នកនឹងជាទេសកោវាជារៀងរហូតវាមិនចាំបាច់សួរថាអ្នករកលុយបានច្រើនប៉ុណ្ណាទេព្រោះបើអ្នកមិនដឹងពីចំនួនអេសយូមនីរបស់អ្នកទេអ្នកអាចនឹងរកបាន1លានដុល្លារក្នុងមួយឆ្នាំប៉ុន្តែអ្នកនៅតែជាប់គាំងនៅក្នុងលំនាំអរិយាប័ត្រ1ហាក់ដូចជាគ្មានទ្រព្យសម្បត្តិអ៊ីចឹងដែរតើពេលណាទើបលំនាំគ្រប់គ្រាន់លុយគឺជាកញ្ចក់ការពិនិត្យមើលលុយរបស់អ្នកនិងវិធីដែលអ្នកប្រើលុយគឺជាវិធីមួយនៃការយល់ពីខ្លួនឯងដោយតែកញ្ចក់ផ្ដល់វិធីមួយនៃការឃើញខ្លួនឯងដែរ Michel Philippe រាល់លើកដែលចាប់ផ្ដើមធុរកិច្ចរបស់ខ្ញុំបានព្រួយបារម្ភពីរឿងលុយកាក់យ៉ាងខ្លាំងចាប់តាំងពីខ្ញុំបានសម្រេចចិត្តពីដំបូងថាខ្ញុំនឹងក្លាយជាអ្នកមានខ្ញុំប្រឹងស្វែងរកប្រាក់ហាក់ដូចជាគ្មានអ្វីផ្សេងទៀតសំខាន់នោះទេជាលទ្ធផលខ្ញុំបានលះបង់តុល្យភាពនៅក្នុងជីវិតគ្រួសាររបស់ខ្ញុំនឹងធ្លាក់ទៅក្នុងអន្ទាក់ដ៏សាមញ្ញបំផុតនៅពេលដែលខ្ញុំចាប់ផ្ដើមដំបូងខ្ញុំមិនចង់រកលុយឲ្យបានច្រើនទេគោលដៅរបស់ខ្ញុំជាអ្វីមួយដូចជាប្រសិនបើខ្ញុំអាចរកលុយបានត្រឹម 50,000 ដុល្លារក្នុងមួយឆ្នាំអស្ចារ្យខ្លាំងមែនទែនហើយបន្ទាប់មកនៅពេលដែលខ្ញុំរកលុយបាន 50,000 ដុល្លារខ្ញុំគិតចំពោះខ្លួនឯងនិងប្រាថ្នាលើសពីនោះថាខ្ញុំចង់រកឲ្យបានច្រើនជាងនោះទ្វេដងប្រសិនបើខ្ញុំអាចរកបាន100,000ដុល្លារក្នុងមួយឆ្នាំខ្ញុំនឹងមិនសុំអ្វីច្រើនទេហើយនៅពេលដែលខ្ញុំរកបាន100,000ដុល្លារខ្ញុំបាននិយាយប្រាប់ខ្លួនឯងថាដូចអ្នកគិតអីចឹងគឺខ្ញុំចង់រកឲ្យបាន 200,000 ដុល្លារបន្ទាប់មក 500,000 ដុល្លារបន្ទាប់មក 1 លានដុល្លារ 2 លានដុល្លារនិងបន្ទាប់មក 4 លានដុល្លារវាមិនទាន់គ្រប់គ្រាន់ទេវាគួរឲ្យចាប់អារម្មណ៍បំផុតដែលឃើញថាយើងបានផ្លាស់ប្ដូរទម្លាប់ចាយវាយរបស់យើងចំពោះប្រាក់ចំណូលរបស់យើងដែលកំពុងកើនឡើងយ៉ាងឆាប់រហ័សអន្ទាក់គឺគិតថាទោះបីជាអ្នកមានអ្វីល្អក៏ដោយក៏វានៅតែមិនគ្រប់គ្រាន់ដែរនោះជារឿងគ្រោះថ្នាក់បំផុតនៃការស្វែងរកលុយចំណងចេះតែកើនឡើងជាបន្តបន្ទាប់ហើយប្រសិនបើអ្នកមិនបានប្រយ័ត្នអ្នកនឹងមានអារម្មណ៍ជាប់ជំពាក់លើលុយតួលេខនិងនិមិត្តសញ្ញាដុល្លារអ្នកមានកាន់តែច្រើនអ្នកគិតថាអ្នកត្រូវការវាកាន់តែច្រើនប្រសិនបើអ្នកຕົកសេដ្ឋីមួយក្រុមនៅក្នុងបន្ទប់ហើយសួរពួកគេថាតើអ្នកត្រូវការលុយច្រើនប៉ុណ្ណាគ្រប់គ្នានឹងលើកដៃឡើងពួកគេអាចនឹងនិយាយថា
ទោះបីជាខ្ញុំមានលុយចាយគ្រប់គ្រាន់ក៏ដោយក៏ខ្ញុំខំស្វែងរកលុយឲ្យបានកាន់តែច្រើនដែរព្រោះខ្ញុំចង់រក្សាភាពជោគជ័យឲ្យនៅដដែលវាគឺជាការដោះសារមួយតាមពិតវាជាការដោះសារដូចដែលខ្ញុំធ្លាប់បានធ្វើប៉ុន្តែតើវាបញ្ចប់នៅពេលណាតើលំមគ្រប់គ្រាន់នៅពេលណាដោយការដឹងពីចំនួនអាយុមនីរបស់អ្នកនិងដឹងពីគោលដៅរបស់អ្នកនិងជីវិតក្នុងក្តីស្រមៃរបស់អ្នកអ្នកនឹងអាចជិះវៀងពីកំហុសនេះនឹងបានសម្រេចអ្វីដែលអ្នកចង់បានសម្រេចនិងសម្រេចសេរីភាពដ៏ធំធេងបំផុតនេះជាអ្វីដែលសិភៅនេះនិយាយគឺដើម្បីរកលុយបានច្រើនបំផុតតាមដែលអ្នកចង់បានបន្ទាប់មករស់នៅក្នុងជីវិតរបស់អ្នកដែលអ្នកចង់រស់នៅដែលប្រមាណជាទស្សនវិស័យរបស់អ្នកដតីសម្រាប់អ្នកនោះទេអាយុមនីគឺជាគោលដៅពិតប្រាកដនៃសេរីភាពពិតប្រាកដហើយអាយុមនីក៏ជាភាវៈចិត្តវិធីនៃការគិតនិងជំនឿផងដែរហើយសំខាន់បំផុតវាគឺជារបៀបនៃការរស់នៅវាគឺជានៅពេលដែលអ្នកបានទៅដល់ចំណុចមួយដែលអ្នកមានសេរីភាពពិតប្រាកដមនុស្សភាគច្រើនកម្រធ្វើអ្វីដែលពួកគេចង់ធ្វើពិតប្រាកដណាស់នោះជាមូលហេតុដែលពួកគេទៅធ្វើការរៀងរាល់ថ្ងៃឬការងារដែលពួកគេស្អប់នេះជាមូលហេតុដែលរស់នៅជាមួយប្តីប្រពន្ធដែលពួកគេមិនបានស្រឡាញ់ហើយនោះជាមូលហេតុដែលពួកគេទៅកន្លែងដែលពួកគេមិនចង់ទៅវិប្រិយសេរីនឹងការខកចិត្តនៃជីវិតសក្តិថាជីវិតរបស់អ្នកនឹងទៅជាយ៉ាងណាប្រសិនបើអ្នកមិនមានអេសយូមនីអ្នកនឹងនិយាយប្រាប់ខ្លួនឯងថានៅពេលដែលអ្នករៀបនឹងលាចាកពីពិភពផែនដីនេះខ្ញុំសូមប្រាប់ខ្ញុំសូមប្រាប់ថាខ្ញុំនឹងមានទុយទៅវិញហេតុអ្វីបានជាមិននិយាយអ្វីដែលវិលៀមហួងបាននិយាយទៅកម្មវិធី American Idol ថាខ្ញុំបានផ្ដល់របស់ដ៏ល្អបំផុតរបស់ខ្ញុំហើយហើយខ្ញុំគ្មានការស្ដាយក្រោយអ្វីនោះទេចូលគិតអំពីវាហេតុអីបានជាមិនពេញចិត្តនឹងជីវិតរបស់នៅបែបនេះនៅពេលដែលអ្នកមានបញ្ហាលុយកាក់អ្នកនឹងគិតអំពីលុយកាក់គ្រប់ពេលអ្នកគិតតើខ្ញុំបង់វិក្កយបត្រប្រមាណតើខ្ញុំចំណាយលើការសិក្សាកូនរបស់ខ្ញុំប្រមាណនៅពេលដែលអ្នកមិនមានលុយចាយគ្រប់គ្រាន់អ្នកនឹងត្រូវបានបង្ខំឲ្យនិយាយថាទេចំពោះឱកាសជាមួយមិត្តភ័ក្តិនៅពេលដែលពួកគេនិយាយថាតោះទៅដើរលេងជាមួយគ្នាអីអ្នកនឹងនិយាយថាទេដោយសារអ្នកមិនមានលុយអ្នកត្រូវទៅធ្វើការអ្នកនឹងនិយាយថាទេចំពោះអំពើសប្បុរសព្រោះអ្នកគ្មានលទ្ធភាពក្នុងការបរិច្ចាគនៅពេលដែលខ្ញុំអត់លុយខ្ញុំចង់បរិច្ចាគលុយទៅមន្ទីរពេទ្យកុមារដោយសារពួកគេបានជួយសង្គ្រោះបងប្អូនជីដូនមួយរបស់ខ្ញុំខ្ញុំមានការដឹងគុណយ៉ាងខ្លាំងចំពោះការងារដែលពួកគេបានធ្វើហើយខ្ញុំចង់បរិច្ចាគលុយទៅឲ្យពួកគេប៉ុន្តែខ្ញុំមិនអាចធ្វើបានទេដោយសារតែនៅពេលនោះខ្ញុំគ្មានលទ្ធភាពបរិច្ចាគវាទេខ្ញុំមិនអាចសូម្បីតែបង់វិក្កយបត្រផ្ទាល់ខ្លួនរបស់ខ្ញុំផងខ្ញុំតស៊ូគ្រាន់តែដើម្បីទុកអាហារនៅលើតុប៉ុណ្ណោះអ្នកបានឃើញមនុស្សជាច្រើននិយាយថាពួកគេចង់ជួយអ្នកដតីប៉ុន្តែតាមពិតគឺពួកគេមិនចង់ជួយពិតប្រាកដទេតើអ្នកអាចជួយអ្នកដតីបានយ៉ាងដូចម្តេចប្រសិនបើអ្នកមិនបានជួយខ្លួនឯងមុនទេនោះវាជាន័យធៀបតាំងពីបុរាណពីម៉ាស់ខ្យល់អុកស៊ីសែនគឺអ្នកត្រូវពាក់ម៉ាស់ខ្យល់អុកស៊ីសែនផ្ទាល់ខ្លួនរបស់អ្នកសិនមុននឹងអ្នកជួយឲ្យអ្នកដតីពាក់វាអ្នកត្រូវតែជួយខ្លួនឯងជាមុនសិនមុននឹងជួយពិភពលោកប្រសិនបើអ្នកចង់ជួយអ្នកដតីពិតប្រាកដចូលបង្កើតអាយុមនីរបស់អ្នកបន្ទាប់មកអ្នកអាចជួយនរណាក៏បានឲ្យតែអ្នកចង់វិធីដ៏ល្អបំផុតដើម្បីជួយអ្នកក្រគឺកុំធ្វើជាអ្នកក្រម្នាក់ទៀតក្នុងចំណោមពួកគេ
នៅពេលដែលអ្នកគិតអំពីលុយជាបន្តបន្ទាប់អ្នកត្រូវបានប្រើប្រាស់ដោយលុយអ្នកនឹងផ្ដោតតែទៅលើការចិញ្ចឹមជីវិតនិងការរស់នៅបានត្រឹមតែអាចបង់វិក្កយបត្របានមនុស្សអត់ឃ្លានមិនអាចគិតអ្វីលើសពីការព្រួយបារម្ភពីរឿងក្រពះរបស់ខ្លួននោះទេវាពិបាកធ្វើឲ្យមានចិត្តសប្បុរសបំផុតនៅពេលដែលអ្នកអត់លុយវាពិបាកក្នុងការគិតអំពីតម្រូវការរបស់អ្នកដទៃខ្លាំងណាស់នៅពេលដែលតម្រូវការរបស់អ្នកមិនទាន់ត្រូវបានបំពេញមនុស្សខ្លះបាននិយាយប្រាប់ខ្ញុំថាដែនអ្នកញៀនខ្លាំងណាស់ញៀននឹងការរកលុយខ្លាំងណាស់អ្វីដែលអ្នកខ្វល់ខ្វាយគឺលុយដឹងទេមែននឹងមែនគឺអញ្ចឹងមែនខ្ញុំគិតថាលុយសំខាន់ខ្លាំងណាស់ប៉ុន្តែអ្វីដែលខ្ញុំខ្វល់ខ្វាយបំផុតមិនមែនលុយនោះទេអ្វីដែលខ្ញុំខ្វល់ខ្វាយពិតប្រាកដនោះគឺសេរីភាពលុយផ្ដល់ឲ្យអ្នកនៅសេរីភាពក្នុងការជ្រើសរើសខ្ញុំច្បាស់លាស់ណាស់ពីអ្វីដែលខ្ញុំចង់បាននិងអ្វីដែលខ្ញុំមិនចង់បាននៅក្នុងជីវិតហើយអ្វីដែលខ្ញុំចង់បានគឺសេរីភាពក្នុងការទិញមិនថាអ្នកចង់បានអ្វីអ្នកចង់ញ៉ាំអ្វីហើយអ្នកចង់ទៅទីណាទេហើយប៉ុណ្ណាសេរីភាពត្រូវចំណាយលុយជាមួយអស់យូមនីខ្ញុំកំពុងនិយាយពីជីវិតរស់នៅពេញបរិបូរណ៍និយាយពីការមានគ្រប់យ៉ាងដែលចង់បានប្រសិនបើអ្នកមិនដឹងពីចំនួន SU Money របស់ខ្លួនទេអ្នកឈ្មោះថាកំពុងតែធ្វើដំណើរក្នុងជីវិតដោយភាពងងឹតងងល់អ្នកកំពុងធ្វើការរៀងរាល់ថ្ងៃនិងកំពុងគិតថាវានឹងមិនល្អទេប្រសិនបើខ្ញុំមានជីវិតដ៏ប្រសើរអ្នកមិនដែលខ្វល់ខ្វាយពីការរៀបចំផែនការដើម្បីសម្រេចបានជីវិតដែលអ្នកចង់បានពិតប្រាកដនោះទេហើយមុននឹងអ្នកដឹងពីវាហើយមុននឹងអ្នកដឹងពីវាជីវិតក៏ហួសពេលទៅហើយចូលបង្កើត SU Money របស់អ្នកឲ្យបានឆាប់បំផុតតាមដែលអ្នកអាចធ្វើបានខ្ញុំមិនបានបង្រៀនអ្នកឲ្យស្រមើស្រមៃពី SU Money នោះទេតាមពិតខ្ញុំកំពុងនិយាយផ្ទុយខ្ញុំកំពុងនិយាយពីការរកលុយនេះចេញពីវិធីនិងភាពជាក់ស្ដែងដូច្នេះអ្នកអាចរស់នៅក្នុងជីវិតដែលអ្នកចង់រស់នៅពិតប្រាកដហើយបន្ទាប់មកអ្នកមិនចាំបាច់បង្ខំឲ្យជីវិតរបស់ខ្លួននៅក្នុងផ្ទះដោយសារតែអ្នកតែងតែគិតថាมันមានលុយតិចទេខ្ញុំធ្លាប់គិតថាពេលខ្ញុំបង្កើត SU Money របស់ខ្ញុំស្រេចហើយខ្ញុំនឹងចាប់ផ្ដើមស្វែងរកក្តីសុបិនរបស់ខ្ញុំហើយក្តីសុបិននោះគឺរៀនបើកយន្តហោះជាច្រើនឆ្នាំក្រោយមកខ្ញុំនៅតែនិយាយប្រាប់ខ្លួនឯងដដែលថានៅពេលខ្ញុំមាន SU Money របស់ខ្ញុំខ្ញុំនឹងរៀនបើកយន្តហោះប៉ុន្តែបន្ទាប់មកខ្ញុំបានគិតថាហេតុអ្វីបានជាត្រូវរងចាំហេតុអីបានជាមិនធ្វើនៅពេលនេះហេតុអីបានជាមិនធ្វើអ្វីដែលស្រឡាញ់នៅពេលនេះដូច្នេះខ្ញុំបានចោះឈ្មោះចូលរៀនបើកយន្តហោះភ្លាមៗហើយទទួលបានប័ណ្ណបើកបរយន្តហោះផ្ទាល់ខ្លួនរបស់ខ្ញុំហើយតើអ្នកដឹងទេថាវាគឺជារឿងអស្ចារ្យខ្លាំងណាស់អ្វីដែលខ្ញុំបានរកឃើញថាការធ្វើមិនបានជាអត្តពលអវិជ្ជមានខ្លាំងមកលើការស្វែងរក SU Money របស់ខ្ញុំអ្វីទេវាបាននាំខ្ញុំទៅទីនោះយ៉ាងឆាប់បំផុតដោយសារខ្ញុំបានបញ្ចូលធម្មពលនិងមានធម្មពលឡើងវិញវាហាក់ដូចជាមិនធ្លាប់មានពីមុនមកការចំណាយលុយលើការរៀនបើកចន្ទហោះទោះបីជាខ្ញុំមិនមានលុយច្រើននៅពេលនោះក៏ដោយអាចធ្វើខ្ញុំមានអារម្មណ៍រំភើបនៃការធ្វើអ្វីដែលខ្ញុំតាំងតែចង់ធ្វើវាបានប្រែក្លាយជាកតាលីករដែលខ្ញុំត្រូវការដើម្បីជំរុញឲ្យខ្ញុំហ៊ានបង្កើតល្បឿននៃការស្វែងរក SU Money របស់ខ្ញុំពេលខ្ញុំបានផ្លុសរសជាតិសេរីភាពនៃការរស់នៅក្នុងជីវិត SU Money ខ្ញុំបានប្រែក្លាយទៅជាសារជាតិមួយដែលមិនអាចបញ្ឈប់បានជាស្វ័យប្រវត្តិ
កិច្ចការរបស់អេសយូមនី1តើអេសយូមនីមានន័យដូចម្តេចចំពោះអ្នក2តើជីវិតរបស់អ្នកនឹងទៅជាយ៉ាងណានៅពេលអ្នកមានអេសយូមនីរបស់ខ្លួនចូលធ្វើឲ្យច្បាស់លាស់បំផុតតាមដែលអាចធ្វើបាន3តើវាមានអារម្មណ៍បែបណានៅពេលដែលអ្នកបង្កើតអេសយូមនីរបស់អ្នកឧទាហរណ៍សន្តិភាពផ្លូវចិត្តគ្មានភាពតានតឹងនៅក្នុងចិត្តនិងការពេញចិត្ត